សួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងកែលំហាត់ប្រតិបត្តិបន្តទៀតអញ្ចឹងតកតទៅនឹងភាពជាប់ត្រង់មួយចំណុចអញ្ចឹងមុននឹងចូលដល់កំណែលំហាត់យើងរំលឹកមេរៀនតិចទៅអញ្ចឹងភាពជាប់ត្រង់មួយចំណុចវាមានលក្ខខណ្ឌអីគេខ្លះអនុគម fx យើងជាប់ត្រង់ x 0កាលណាគេវាមានលក្ខខណ្ឌអីគេខ្លះទី1 f នៅ x 0កំណត់បានន័យថាម៉េចកំណត់វាចេញតម្លៃលេខជាក់លាក់ទី2 limit x ខិតជិត x 0ដកនៃ fx limit x ខិតជិត x 0បូកនៃ fx ស្មើនឹង f នៃ x 0អញ្ចឹង x 0នេះគឺជាអីគេគឺជាតម្លៃលេខណាមួយឧទាហរណ៍ថា x ស្មើ1អញ្ចឹងទៅយើងកន្លែងនេះ1 1ដក1បូកអញ្ចឹងទៅនេះគឺជាលក្ខខណ្ឌនៃភាពជាប់មើលលំហាត់របស់យើងអក្សរកគឺឲ្យសង់ក្រាបនៃអនុគម fx ស្មើប៉ុណ្ណេះ3បូក x បើ x តូចជាងស្មើ1 3ដក x បើ x ធំជាង1អញ្ចឹងគេឲ្យសិក្សាភាពជាប់នៅត្រង់ x ស្មើ1អញ្ចឹងអា x ស្មើ1ហើយគឺជា x 0អញ្ចឹងយើងត្រូវរកអឺ f នៃ1 x គិតចិត្ត1ឆ្វេង1ស្ដាំហើយឲ្យវាស្មើ f នៃ1មកអញ្ចឹងអនុគមយើងជាប់ហើយឲ្យគេឲ្យសិក្សាភាពជាប់នៃអនុគមត្រង់ x ដក1គេចង់ដឹងថាអនុគមហ្នឹងជាប់ឬក៏មិនជាប់ត្រង់ចំណុច x ស្មើ1ហ្នឹង OK អញ្ចឹងយើងមើលលំហាត់ហ្នឹងវាមាន2ផ្នែកអញ្ចឹងទី1គឺសង់ក្រាបទី2គឺសិក្សាភាពជាប់អញ្ចឹងយើងសង់ក្រាបសិនទៅអញ្ចឹងយើងមើលអនុគមយើងវាបែងចែកជា2ផ្នែកណោះអញ្ចឹង x តូចជាងឬស្មើ1អនុគមយើងប៉ុណ្ណេះធំជាង1អនុគមយើងប៉ុណ្ណេះអញ្ចឹងមើលអនុគមយើងទាំងពីរផ្នែកហ្នឹងមើលវាជាអនុគមរាងអីគេ ax បូក b អញ្ចឹង ax បូក b វាជាបន្ទាត់ណាបាទអញ្ចឹងយើងឲ្យតម្លៃវាសងខាងទៅយើងសង់បានណា OK អញ្ចឹងយើងមើលចម្លើយអញ្ចឹងយើងដាក់មកកសង់ក្រាបនៃ f អញ្ចឹងយើងមើលបែងបែងពីរផ្នែកអញ្ចឹងយើងបែងចែកដូចគ្នាមកបើ x តូចជាងស្មើ1អញ្ចឹង f នៃ x យើងស្មើ3បូកបូក x ក៏ប៉ុន្តែអានេះយើងអាចឲ្យតម្លៃក៏បានមិនឲ្យក៏បានដែរតែដោយសារពួកយើងអាចនឹងទម្លាប់ឲ្យតម្លៃពីថ្នាក់ក្រៅមកអញ្ចឹងយើងអាចឲ្យតម្លៃបានអញ្ចឹង fx ហ្នឹងគឺ y ហ្នឹងហើយអញ្ចឹង x យើងតូចជាងស្មើ1យកធំបំផុត1អញ្ចឹងបាទអញ្ចឹង1នេះ0អញ្ចឹងអញ្ចឹងបើ x ស្មើ1 x ស្មើ1 1បូក3បាន4អញ្ចឹងនេះបាន4ចុះបើ x ស្មើ0 x ស្មើ0 y បាន3បាទប៉ុណ្ណឹងបើ x ធំជាង1 n x យើងស្មើ3ដក x បាទអញ្ចឹងតារាងអញ្ចឹងបើ x ធំជាង1អញ្ចឹងអានេះអត់មានស្មើណាអញ្ចឹងយើងយកចាប់ពី2ទៅបាត់1ចុចប្រហែលក៏បានដែរ OK ដើម្បីឲ្យ OK យើងយក2ទៅប៉ុន្តែយើងគូអត់ដល់1ណា2 3ដក2សល់1 3 3ដក3បាន0 OK អញ្ចឹងយើងសង់របៀបម៉េចឥឡូវយើងមើលអានេះតូចជាងឬស្មើ1ណាអញ្ចឹង0 3 x 0 y 3 x 1 y 4អញ្ចឹងយើងមើលសង់មកចឹងអញ្ចឹង x 0នេះជា x នេះ y x 0 y 3អញ្ចឹងនៅណានៅកន្លែងនេះយើងដៅមកបាទ x 1 y 4បាទ x 1 y 4 OK នេះគឺកន្លែងនេះហើយក៏ប៉ុន្តែយើងមិនបាច់ចុចចុចក៏បានដែរយើងដៅកន្លែងនេះទៅបានដែរ x 1 y 4អញ្ចឹង x យើងតូចជាងស្មើ1អញ្ចឹងគឺនេះស្មើ1ចាប់ពីនេះមកអញ្ចឹងយើងគូមកអញ្ចឹងបាទនេះគឺជាក្រាបរបស់យើង y ស្មើ3បូក x លក្ខខណ្ឌយើង x តូចជាងឬស្មើ1កន្លែងនេះវាមានណាដោយសារតែអីវាស្មើ1កន្លែងហ្នឹងបាទមួយទៀត x 2 y 1 x 2 y 1នៅកន្លែងណានេះ x 2 y 1មកវាជួបគ្នានៅកន្លែងនេះយើងបាច់ចុចចុចក៏បានដែរបន្ទាប់មក x 0 x 3 y 0អញ្ចឹងនៅនេះអញ្ចឹងលក្ខខណ្ឌយើងគឺ x ធំជាង1បាទអញ្ចឹង x ធំជាង1អញ្ចឹងតម្លៃ1នៅនេះ អញ្ចឹងវាគូចាប់ពីកន្លែងនេះកន្លែងនេះវាប្រហោងណាបាទអញ្ចឹងគូចាប់ពីនេះមកប៉ុន្តែវាយើងដល់កន្លែងនេះទេដោយសារតែអីមួយយើងអត់យកទេអញ្ចឹងយើងគូពីកន្លែងនេះមកតែធ្វើម៉េចកុំឲ្យវាដល់កន្លែងនេះឯសោះបាទអញ្ចឹងអាចគូចេះបាន OK អញ្ចឹងកន្លែងនេះវាអត់មានទេវាអត់មានតម្លៃទេដោយសារតែអីវាអត់មានតម្លៃស្មើមួយអញ្ចឹងយើងដាក់កន្លែងនេះទៅដាក់ប្រហោងអញ្ចឹងក៏បានឬអត់ដាក់ក៏បាន OK y ស្មើ3ដល់ x x ធំជាង1ដាច់ OK ក្រាបវាបានហើយឥឡូវយើងមើលគេឲ្យសិក្សាភាពជាប់នៃ f ត្រង់ x ស្មើ1គេមានអីគេ n x ស្មើអីមិញអញ្ចឹង f នៃ1យកមួយជំនួសចូលអញ្ចឹងនេះស្មើ1យើងយកអនុគមនេះមកប្រើណាបាទជាស្មើ3បូក1ស្មើ4 limit ឆ្វេងណា limit ស្ដាំក៏បានដែរស្ដាំមុនឆ្វេងមុនក៏បានដូចគ្នាឥឡូវយកឆ្វេងចុះ1ដក fx ស្មើគេ limit x ខិតចិត្ត1ដកអញ្ចឹង1ដកទៅជាង1នេះអញ្ចឹងគេយកណា3ដក3ដក x អញ្ចឹង3ដក x ជំនួសចូលបានអី3ដក1ស្មើ2អញ្ចឹងស្មើ limit x ខិតចិត្ត1បូកនៃគេ3បូក x ណា1បូកធំជាង1ជាងអនុគមនេះអញ្ចឹងស្មើ3បូក1បាន4អញ្ចឹងដាក់មកដោយយើងបញ្ជាក់តលក្ខខណ្ឌពីរនេះទៅបានណាបាច់អានោះក៏បានដែរ limit x ខិតចិត្ត1ដកនៃ fx ខុសពី limit x ខិតចិត្ត1បូកនៃ fx ឃើញវាខុសគ្នាទេអាមួយ2អាមួយ4អញ្ចឹងនោះ f មិនជាប់ត្រង់ x ស្មើ1ទេ OK ចឹងអាចដាក់ដូចនេះបានហើយដូចនេះ f មិនជាប់ត្រង់ x ស្មើ1ទេបាទហើយយើងមើលក្រាបរបស់យើងថាតើវាជាប់អត់មកកណាត់នេះផ្សេងមកកណាត់នេះផ្សេងយើងមានកន្លែងណាដែលភ្ជាប់គ្នាទេអត់ទេអត់អញ្ចឹងអនុគមយើងដាច់វាពិតជាត្រឹមត្រូវហើយបាទ OK អក្សរខគេឲ្យសង់ក្រាបនៃ cx យើងស្មើ sin x បើ x ធំជាងឬស្មើ0ស្មើ1លើ 2x ការ៉េបូក x បើ x តូចជាង0 OK ឥឡូវយើងឲ្យករណីទី1សិន sin x យើងស្មើ sin x អានវាគឺអឺ x យើងធំជាងស្មើ0អញ្ចឹងដោយសារតែវាជាអនុគមត្រីកោណមាត្រយើងអាចឲ្យស្មើ0ណា OK sin 0ស្មើ0បន្ទាប់មកយើងអាចឲ្យផាយលើ2 sin ផាយលើ2ស្មើ1ទៀត sin ផាយស្មើប៉ុន្មានស្មើ0តមក3ផាយលើ2ស្មើដក1តបមកឲ្យគេ sin 2ផាយបាទ2ផាយក៏ស្មើ0ដែរអញ្ចឹងក្រាបយើងវា0ចេះក្រាបវារៀងអញ្ចឹងណាអនុគមយើងបាទ OK ករណី cx ស្មើ1លើ2 x ការ៉េបូក x OK ករណីយើងមិនទាន់រៀនកោណនិចថ្នាក់ទី12ទេយើងអាចធ្វើតាមថ្នាក់ទី10របស់យើងបានណាបាទតាមរៀងអីគេចឹង a យើងស្មើ1លើ2 b យើងស្មើ1 c យើងស្មើ0ចឹងកំពូលយើងគឺដក b លើ 2a b ការ៉េដក 4ac លើ 4a OK អញ្ចឹងយើងបានគេកំពូលយើងដាក់ v ចុះថា v ចុះអញ្ចឹងដក b យើងដក1លើ 2a 2គុណនឹង1លើ2ណាបាទដល់ពេលដក b ការ៉េយើងដក1ការ៉េដក1ការ៉េដក 4ac អញ្ចឹង0ហើយលើ 4a 4គុណនឹង1លើ2អញ្ចឹងវាស្មើនឹងអី v យើងគឺប្រមាណនេះ2លើ2បាន1អញ្ចឹងដក1នេះបានប៉ុន្មានដកនេះ1លើ2 1លើ2បញ្ច្រាស់ទៅបាននេះកន្លែងនេះបាននេះគេមើលដក1លើ1លើ2អញ្ចឹង1ចែកឲ្យកន្លះបាន2ណា ចឹងនេះបាន2នេះ x y ចាស់ OK កម្ពូលយើងគឺដក1 2ណាបាទ2ទៅបានមែនដក2យើងដក2ជានោះចូលទៅបានអីគេ1លើ2គុណនឹងដក2លើកជាការ៉េបូកនឹងដក2អញ្ចឹងនេះបាន4លើ4លើ2បាន2បាទ4លើ2បាន2 2ដក2បាន0បាទនេះឲ្យដក4មួយទៀតទៅដក4នេះដក4ដែរអញ្ចឹងដក4 16 16ចែក2បាន8 8ដក4សល់4បាទអញ្ចឹងក្រាបវាមានតែមួយខាងចេះទេហ្នឹង OK អញ្ចឹងអាចដាក់នេះ1.57 3.14 4.71 6.28វិញក៏ប៉ិតក្រាបយើងវារៀងចេះបាទអញ្ចឹងយើងអាចសង់ក៏ប៉ិតរៀនហើយពីទី11អាចសង់ចិត្តបានណាបាទក្រាបយើងវារៀងអញ្ចឹងណាបាទយើងសង់តែប៉ុណ្្នឹងទៅបានមកនេះម្ដងកំពូលដក1ដក2ណាបាទដក1ដក2កន្លែងនេះដក2 0ដក2 0ដក4 4ដក4 4ហើយនេះបាទអញ្ចឹងក្រាបយើងរៀងប៉ារ៉ាបូលគឺរៀងចេះបាទអញ្ចឹងអាចសង់ភ្ជាប់ចឹងមករៀងនេះតិចណាបាទវារៀងកោងតិចតែគូលើអេក្រង់រៀងពិបាកតិចណាអត់មានយកប៉ារ៉ាបូលមកជួយទេយើងគូដៃបាទអញ្ចឹងយើងសង្កេតឃើញថាអនុគមយើងជាប់ហើយអញ្ចឹងស្រាយទៅប្រកាសជាប់ហើយនេះគឺជាអនុគម1លើ2 x ការ៉េបូក x អានេះគឺ sin x x ធំជាង0ឬស្មើ0នេះ x តូចជាង0 OK កន្លែងនេះវាអត់មានទេអាខ្មៅនេះគឺបោះអាក្រហមទេកន្លែងនេះយើងអាចបញ្ជាក់បានបាទកន្លែងនេះគឺក្រហមទេអញ្ចឹងវាជាប់ចាប់ពីនឹងទៅហើយណាបាទអញ្ចឹងយើងបើងាយស្រួលយើងអាចមើលរូបនេះបានណារូបនេះគឺមើលទៅដឹងអនុគមយើងជាប់តែម្ដងនេះគឺជាអនុគមខាងប៉ារ៉ាបូលនេះជាអនុគម sin x អញ្ចឹងគេឲ្យសិក្សាភាពជាប់នៃ zx ណាអញ្ចឹងគេមានប៉ុណ្ណេះ OK អញ្ចឹងយើងមើលគេបានគេ c នៃ0ចូលជំនួសចូលទៅ sin 0បាទស្មើ0ណា OK limit ឆ្វេងហើយគិតចិត្ត0ដកនៃ zx ស្មើនឹង limit x ខិតចិត្ត0ដកនៃគេ zx យើងគឺ1លើ2 x ការ៉េបូក x ដោយសារវាជាប់ x ជំនួសទៅវាប្រកាសជា0ហើយបាទដាក់0ដងទៅមួយទៀត limit x ខិតចិត្ត0បូកនៃ zx អញ្ចឹង0បូកយើងគឺធំជាង0ធំជាង0យើងគឺ sin x យើងមើលខាងលើនេះ sin x អញ្ចឹងយក sin x អញ្ចឹងជំនួសចូលបាន sin 0 0អញ្ចឹងឃើញអា3នឹង sin 0ស្មើ0អញ្ចឹងឃើញអា3នឹង0 0ទាំងអស់ហើយវាស្មើគ្នាអញ្ចឹងបើ3នឹងវាស្មើគ្នាជាប់ហើយយើងដូចយើងមើលរូបមិញអញ្ចឹងដោយ limit x ជិត0ដកនៃ zx ស្មើ limit x ជិត0បូកនៃ zx ស្មើ c នៃ0ស្មើ0នោះអនុគម z ជាប់ត្រង់ x ស្មើ0អញ្ចឹងអាចដាក់ដូចនេះមកដូចនេះអនុគមយើងជាប់ត្រង់ x ស្មើ0 OK អញ្ចឹងវីដេអូនេះយើងមានប៉ុណ្ណឹងបើសិនជាបងប្អូនមានឆ្ងល់អីអាច comment ក្រោមវីដេអូនេះបានយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត។